កត្តាជំនួយដល់ការលូតលាស់របស់ឆ្អឹងសាច់ដុំឆ្អឹងនិងសាច់ដុំធ្វើឲ្យរាងកាយល្អស្អាតដូចនេះយើងត្រូវបរិភោគម្ហូបអាហារដែលធ្វើឲ្យឆ្អឹងនិងសាច់ដុំលូតលាស់ដូចជាបរិភោគសាច់និងទឹកដោះគោសុទ្ធផ្លែឈើដើម្បីថែរក្សាសាច់ដុំបរិភោគទឹកដោះគោស្លឹករុក្ខជាតិពណ៌បៃតងសុទ្ធថ្លើមជួយសាងសង់ឆ្អឹងឲ្យរឹងមាំបរិភោគក្រូចពោធិ៍សាត់ក្រូចឆ្មាក្រូចថ្លុងប៉េងប៉ោះបន្លែពណ៌បៃតងសម្រាប់សាងសង់សាច់ដុំឲ្យសាច់ដុំរឹងមាំឆ្អឹងនិងសាច់ដុំធ្វើឲ្យរាងកាយល្អស្អាតដូចនេះតើយើងត្រូវផ្ដល់អ្វីខ្លះដល់សាច់ដុំនិងឆ្អឹងក្រៅពីចំណីអាហារតើអាចមានកត្តាជំនួយអ្វីខ្លះទៀតដែលអាចធ្វើឲ្យសាច់ដុំនិងឆ្អឹងលូតលាស់បានល្អក្រៅពីចំណីអាហារក៏អាចមានកត្តាជំនួយផ្សេងទៀតដែលអាចធ្វើឲ្យឆ្អឹងនិងសាច់ដុំលូតលាស់ល្អបានផងដែរដូចជាឥរិយាបថល្អក្នុងការដេកដើរឈរអង្គុយលំហាត់ប្រាណនិងសម្រាកនៅក្រោមពន្លឺព្រះអាទិត្យពេលព្រឹកពីម៉ោង 7 រហូតដល់ម៉ោង 9